នេះគឺជាពិសោធន៍មួយដែលបង្ហាញអំពីភាពខុសគ្នារវាងម៉ាស់ហើយនឹងទម្ងន់ដូច្នេះសម្ភារៈដែលយើងយកមកប្រើនៅក្នុងពិសោធន៍ហ្នឹងគឺមានជើងទម្រនេះណាប្រើសម្រាប់ត្រោក្នុងការធ្វើការពិសោធន៍ហើយញញួរនេះមួយដែលផ្នែកខាងលើនេះមានចងខ្សែមួយហើយផ្នែកខាងក្រោមមានចងខ្សែអំបោះមួយទៀតដែរដូច្នេះអំបោះហ្នឹងមានពីរផ្នែកគឺផ្នែកមួយខាងលើចងភ្ជាប់ទៅនឹងជើងទម្រហើយចំណែកអាផ្នែកខាងក្រោមវិញយើងទម្លាក់ចុះមកក្រោមលោកគ្រូថាភាពខុសគ្នារវាងម៉ាស់និងទម្ងន់យ៉ាងម៉េចដែរលោកគ្រូខ្ញុំអាម៉ាស់និងទម្ងន់ហ្នឹងពិបាកញែកពីគ្នាអញ្ចឹងកាលលោកគ្រូនៅរៀនហ្នឹងលោកគ្រូយល់មិនសូវច្បាស់ដែរយល់មិនសូវជាច្បាស់ដែរលោកគ្រូដូច្នេះថ្ងៃនេះយើងនឹងបកស្រាយតាមរយៈការវិសោធន៍នេះឲ្យយល់អំពីថាម៉ាស់និងទម្ងន់ខុសគ្នារបៀបម៉េចបាទដូច្នេះមុនដំបូងលោកគ្រូឃើញនេះអញ្ញូនេះចងព្យួរដោយខ្សែអំបោះបាទឥឡូវខ្ញុំឲ្យលោកគ្រូទាញខ្សែអំបោះនេះដោយផ្នែកក្រោមមែនបាទតែទីកត្រាក់ឲ្យខ្លាំងហ៎កត្រាក់ខ្លាំងបាទកត្រាក់ខ្លាំងមកបាទខ្ញុំឃើញដាច់ខ្សែផ្នែកខាងក្រោមបាទទៅជាខ្សែអំបោះផ្នែកខាងក្រោមនេះដាច់ទៅវិញបាទបាទឥឡូវខ្ញុំចងម្ដងទៀតចងម្ដងទៀតឲ្យលោកគ្រូកត្រាក់ម្ដងទៀតតែកត្រាក់ដោយប្រើចលនាយឺតយឺតណាអូបាទខ្ញុំចងខ្សែនេះម្ដងទៀតហើយប៉ុន្តែម្ដងនេះឲ្យលោកគ្រូគាត់ទាញដោយប្រើចលនាយឺតយឺតដែលយើងនិយាយឲ្យងាយស្ដាប់ថាទាញឲ្យស្បើកបាទចឹងទាញស្បើកបាទដាច់ខាងលើវិញម្ដងអូដូច្នេះពេលដែលលោកគ្រូគាត់ទាញដោយចលនាស្បើកណាឃើញថាខ្សែនេះដាច់នៅផ្នែកខាងលើហើយអាខ្សែនៅផ្នែកខាងក្រោមអត់ដាច់ទេមិញដូច្នេះលោកគ្រូមានចាប់អារម្មណ៍យ៉ាងម៉េចមើលម្ដងទាញនេះដាច់ខាងលើម្ដងទាញនេះដាច់ខាងក្រោមខ្ញុំកំពុងឲ្យឆ្ងល់ថាមូលហេតុអ្វីបានជាខ្ញុំទាញខ្លាំងដាច់ខាងក្រោមមូលហេតុអ្វីបានជាខ្ញុំទាញយឺតយឺតបានជាដាច់ខាងលើទៅវិញអូអញ្ចឹងយើងចងខ្សែអំបោះនេះសារថ្មីឡើងវិញហើយចាំខ្ញុំនឹងបកស្រាយជូនលោកគ្រូតាហេតុអីបានជាពេលដែលយើងទាញដោយយឺតគេថាដាច់អាខ្នែកខាងលើហើយបើយើងទាញដោយរហ័សដាច់ខ្នែកខាងក្រោមទៅវិញដូច្នេះយើងលោកគ្រូធ្លាប់ដឹងថាតើច្បាប់ទី1ញូតនគេនិយាយយ៉ាងដូចម្ដេចច្បាប់ទី1ញូតនបានពោលថាប្រសិនណាបើអង្គធាតុមួយនៅស្ងៀមគឺវានឹងនៅស្ងៀមដដែលប្រសិនណាបើគ្មានកម្លាំងអ្វីមួយមានអំពើទៅលើវាតែបើវាមានចលនាវិញចលនានោះគឺជាចលនាត្រង់ស្មើបាទអញ្ចឹងយើងមើលយើងផ្ទៀងផ្ទាត់ទៅមើលទៅតាមច្បាប់ញូតនវិញណាដែលលោកគ្រូថាច្បាប់ញូតនចែងមកថាបើវត្ថុមួយកាលណាវាស្ថិតនៅនឹងហើយគឺវានៅនឹងដដែលបើវាអត់ចលនាគឺអត់ចលអត់ចលនាអត់ចលនាដូច្នេះបានស្គាល់ថាបើវាអត់ចលនាបានស្គាល់ថាល្បឿនវាស្មើ0ស្មើ0ហើយបាទហេតុអីបាននិយាយអញ្ចឹងគេថាវាមានលក្ខណៈវាមួយគឺថាពេលដែលវាអត់ចលនាវាអត់ចង់ទទួលចលនាពីអ្វីមួយទេសំបីតែថាអ្វីដែលយើងប្រើកម្លាំងអ្វីមួយដែលធ្វើអំពើទៅលើវាអត់ចង់បង្កើតជាចលនាទេវាចង់តែនឹងដដែលបាទនឹងដដែលដូចជាលោកគ្រូមិញដែលកត្រាក់ខ្សែអំបោះនេះអញ្ចឹងបាទលោកគ្រូកត្រាក់វឹបមកបានស្គាល់ថាមុនយើងកត្រាក់ល្បឿនវាស្មើ0ស្មើ0បាទបើស្មើ0ដូច្នេះបើសិនណាដល់លោកគ្រូកត្រាក់វឹបវាអត់ចង់បង្កើតល្បឿនតាមចលនាដែលលោកគ្រូកត្រាក់ខ្សែអំបោះទេវាចង់តែរក្សាល្បឿនដើមវាដដែលដូច្នេះបើលោកគ្រូបខំកត្រាក់ថៃធួរវាដាច់វាដាច់ដូច្នេះអាលក្ខណៈនេះគេឲ្យឈ្មោះថានិចលភាពបាទ
hơi nị cho lập hiệp nứng ngủ cái đấy ăn nứng bình men sai nị đánh đời sao giấy cứ thằng đời sao tịch bốn nên nị cho nị cho lập hiệp bọn nhú nứng tịch bốn nị nhú nứng miên mại với muối này bà nè à mại nứng cầm nọt nị cho lập hiệp nương ngời bà mại nứng can là thống nị cho lập hiệp cũng có can là thống này bà mại tối nị cho lập hiệp tối này mà hơi tôi được mình về đây là cú tiền vậy sao bớt vậy bà tiền sao bớt mà tiền tiền sao bớt chứ bà tiền sao bớt nữa bà sẽ đây thả lục cú prai cầm láng tiền nữa bà prai pê về bà nè đại prai pê về đôi chân đấy nhu nhu đi miền pê cướp quan nữa nâng thắt tí cho cầm tam tư đại tầm tiền như bao lục cú này bà nè đôi chân đấy bà sẽ đây thả pê đại việt ai thắt tí bác bà sẽ đây thả cầm láng tầm năng sai này cầm đấy ai bật chun một đó đoàn lừa hai con lừa đoàn lừa bà như vậy ruộng đấy cứ bán cái thà về đây là cũ tiền máu cứ thèm tùm muốn bỏ nhiều nhiều này bà rồi chứ đấy bà về thèm à cầm lang tăng ngon đấy máu cúp nơi lừa sai thằng lừa đấy tăng ngon bà tăng cầm lang là cũ tiền tăng cầm lang nhiều cầm lang tùm muốn lại tiền trong máu bà cùng nữa mà nó cầm lang thằng lừa này, bà. Về đây là cũ tiên thay nhiều máu, bắt cái thay là cũ và thay em tùng ngôn nó bỏ nhỏ, nhiều, cái hai thứ ở sài thằng lừa này, đại bình, mà nguyên cũ tiên bắt đầu tiên nó sẽ bớt mới, tiên sẽ bớt đấy, bà. Bà ô, cái nào tiên sẽ bớt cái nơi đại thằng lừa đại.